បាទសួស្តីប្រិយមិត្តមិត្តគណៈពេលនេះមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តដឹកដីជាមួយលុចស៊ី300បាទបង្កអរងការខូចខាតបាទខាតបាទនេះរថយន្តម៉ាកលុចស៊ីបាទលុចស៊ី AH300 នេះដែលពាក់ផ្លាកលេខភ្នំពេញ2K66.07 បាទបណ្ដាលរងការខូចខាតបាទរងការរខាតមកជាហៀងនេះប្រិយមិត្តនេះបាទឃើញទេប្រិយមិត្តនេះជាហៀងរថយន្តលុចស៊ីនេះបាទលុចស៊ីបាទហើយសូមបញ្ជាក់ម្ដងលុចស៊ីដែលមានពាក់ផ្លាកលេខភ្នំពេញ2K66.07 បាទភ្នំពេញ2K66.07 ម៉ាកលុចស៊ីបាទលុចស៊ីហ្នឹងមួយចាហៀងរថយន្តដឹកដីហ្នឹងបានប៉ះជាមួយលុចស៊ីH300 មកឡានរកការខូចខាតអាមួយចាហៀងបាទប្រិវត្តហើយទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ27ស្ថិតនៅក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយក៏សូមផ្ដាំផ្ញើដល់ជីវរដ្ឋជាសាម្ដងហើយម្ដងទៀតបាទសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបើពិសាស្រាសូមកុំបាក់បោប្រិវត្តបាទអានេះជារថយន្តប្រភេទដឹកដីបាទដឹកដីធុនធំបាទដែលមានផ្លាកលេខភ្នំពេញ3K5992បាទភ្នំពេញ3K5992បាទរថយន្តប្រភេទធុនធំប្រភេទដឹកដីប្រិមត្តបាទអានេះលេខសម្គាល់របស់រថយន្តដឹកដីដែលមានលេខសម្គាល់ HKC Group A បាទពេលប្រិមត្តនេះលេខសម្គាល់បាទហើយយើងទៅបញ្ជាក់ជាមួយគ្រូរថយន្តបាទរថយន្តរបស់គាត់ប្រហែលជាគាត់ជាប់បាទជាប់និយាយទូរស័ព្ទអូនឯកសភាបាននេះតានេះសភាបាននេះបាទពេលគាត់ជាប់សភាបាទបាទទីតាំងស្ថិតនៅតាមបដោយផ្លូវ217ស្ថិតនៅក្នុងសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយគណៈពេលនេះនៅតាមបដោយផ្លូវ217នៅស្តុបនឹងគណៈពេលនេះកំពុងស្ទះចរាចរណ៍ដែរប្រិមត្តបាទហើយបើសិនជាម៉ោងហ្នឹងប្រិមត្តអាចជំនឿចរាចរណ៍ឬក៏អាចវៀងផ្លូវវៀងបានអាចវៀងបានប្រិមត្តបាទនេះរថយន្តនេះគឺរថយន្តប្រភេទដឹកដីបាទធំធំហើយបាទហើយប្រហែលជាបើកបរមិនគ្រប់ច្បាប់ចរាចរណ៍ឬមិនប្រិមត្តយើងកំពុងស្វែងរកប្រភពព័ត៌មានដើម្បីសុភាពគាត់បាទមកសុភាពនេះដងមិនរថយន្តហ្នឹងបើកមិនទៅបញ្ជាក់ទីមើលបាទបាទស្តុបឬមួយក៏មិនបញ្ជាក់ទីមើលមុនបងដើម្បីប៉ះនេះអរិយបើកបញ្ជើងទៅបោមិនចឹងហ៎គាត់មកវិញបើកពីណាទៅណាធ្វើដំណើរទៅពួកមួអើមិនដឹងថាពីណាដើរធ្វើដំណើរពីខាងនោះអូចាញ់ពីកន្លែងបឹងត្មាតនេះមិនចឹងហ៎ហើយដឹកដីទៅណាវិញដឹកដីពីបឹងត្មាតទៅណាវិញអត់ចាក់នៅបឹងត្មាតមិនចឹងហ៎ពីណាវិញដឹកដីកន្លែងណាត្រូវជិះលេខ2ដឹកទៅដាក់នៅបឹងត្មាតមិនចឹងហ៎ហើយមកដល់កន្លែងស្តុបនោះក៏វាក់អើជាមួយលុយ C300 មិនចឹងអីប៉ះហើយឥឡូវមិនដែរឥឡូវជួយការសម្របបាទមីតមកខ្ញុំអូស្ពីតមកហើយស្ពីតគ្នាដល់ស្តុបហ្នឹងបាទហើយមកដល់កន្លែងហ្នឹងកន្លែងស្តុបហ្នឹងស្អីអត់មើលទៅអត់ជាតិទេនេះមួយក្បាច់តែស្តុបហ្នឹងភ្លើងក្រហមឬភ្លើងខៀវភ្លើងខៀវហ៎អញ្ចឹងភ្លើងខៀវសម្រាប់រថយន្តដឹកដីឬមួយក៏លុយស៊ី300អត់ទេខ្ញុំបាទធ្វើដំណើរស្របគ្នាបាទបាទមកមុនគាត់មកខាងស្ដាមដល់ពេលមកខាងស្ដាមគាត់អត់ខ្ញុំទីគាត់ចូលអញ្ចឹងមានថាភ្លើងខៀវទាំងអស់គ្នាអត្ថភាពទាំងអស់គ្នាមិនអញ្ចឹងឡាននោះខ្ញុំយកឡានដល់ហើយបងនៅទៀតមកទៀតអញ្ចឹងមិនភ្លើងក្រហមទេភ្លើងខៀវអញ្ចឹងហ៎អូខេអូខេអរគុណច្រើនអរគុណបាទប្រិមិត្តនេះជាសម្ដីខាងតកងរថយន្តដឹកដីបាទដឹកដីគាត់បានបញ្ជាក់ឲ្យបាទគឺបើកបរហ្នឹងគាត់ថាមិនមែនភ្លើងក្រហមទេគឺភ្លើងខៀវមានថាអត្ថភាពបាទអត្ថភាពអាចមកបានបាទហើយប្រហែលជាបញ្ជាក់គ្នាយ៉ាងម៉េចទេបាទតាមប្រពន្ធព័ត៌មានពីសម្ដីម្ចាស់រថយន្តដឹកដីបាទដឹកដីបាទប្រភេទធុនធំហ្នឹងបាទគាត់ថាដឹកដីពីផ្លូវជាតិលេខ2យកមកឲ្យចាក់នៅខាងបឹងតាមាតបាទ
បឹងតាម៉ាដែលស្ថិតក្នុងខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយគណៈពេលនេះនៅតាមបណ្ដោយផ្លូវ217បាទកន្លែងស្ទប់ស្ថិតនៅក្នុងខណ្ឌដង្កោនោះកំពុងមានការកកស្ទះចរាចរណ៍យ៉ាងខ្លាំងបាទហើយសូមបណ្ដាំបញ្ញាដល់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវជាពិសេសសូមមកចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទហើយបើកវិសាស្រាសូមកបងបងបាទប្រិមិត្តឃើញពីមួយថ្ងៃទៅមួយថ្ងៃករណីគ្រោះចរាចរណ៍នោះក៏មានការកើនឡើងគួរឲ្យកត់សម្គាល់ដែរបាទហើយថ្ងៃមិញក៏មានមួយករណីដែរនៅស្ថិតនៅក្នុងខណ្ឌដង្កោបាទនៅម្ដុំកន្លែងគេហៅថាបាគូបាទបាគូស្ថិតនៅក្នុងខណ្ឌដង្កោនោះក៏មួយករណីដែរបាទគឺប្រភេទរថយន្តដឹកកឡុកស៊ីម៉ង់នោះបានបុកម៉ូតូមួយគ្រឿងម៉ាកសង់នោះគឺនិស្សិតនៅសាកលវិទ្យាល័យចកាដងបាទសាកលវិទ្យាល័យកសិកម្មចកាដងនោះបានរងការខូចខាតប៉ុន្តែមិនមានរងរបួសបាទសំណាងដែរគាត់បានម៉ូតូរបស់គាត់បានចូលក្នុងក្រោមរថយន្តហើយគាត់លោតចេញតាន់បាទអញ្ចឹងមិនមានរងរបួសគ្រាន់ការរងការខូចខាតទេបាទបាទស្ថិតនៅក្នុងខណ្ឌដង្កោដែរបាទហើយឥឡូវល្ងាចនេះនៅកន្លែងស្ទប់តាមបណ្ដោយផ្លូវ217ស្ថិតនៅក្នុងខណ្ឌដង្កោដែរមួយករណីទៀតដែរបាទគឺរថយន្តប្រភេទដឹកដីធុនធំនោះបានបុកប៉ះគ្នាបាទប៉ះគ្នារវាងរថយន្តលុយស៊ីH300 ជាមួយនឹងរថយន្តដឹកដីប្រភេទធុនធំដែលគាត់ដឹកដីពីផ្លូវជាតិលេខ2យកមកចាក់នៅក្នុងបឹងតាម៉ាតបាទតាមសម្ដីបញ្ចាស់តកងរថយន្តដឹកដីបាទហើយគណៈពេលនេះបងបងសមាជិកក៏បានមកដល់កន្លែងការដែរចាំមើលនីតិវិធីសម្រាប់សម្រួលយ៉ាងម៉េចបាទចុះអូនឡើងមកសម្រាប់សម្រួលគ្នាមិនអីបាទតាមមើលឡើងរ៉ៃចាក់ទោទៅតកែសិនណាតកែអញ្ចឹងរ៉ៃបានទូរស័ព្ទទៅតកែដើម្បីដោះស្រាយគ្នាមិនអញ្ចឹងបាទអរគុណអរគុណបាទពេលមិននេះជាសម្ដីម្ចាស់រថយន្តបាទគាត់កំពុងតំណាក់តំណងទៅតកែរបស់គាត់បាទដើម្បីមកធ្វើការដោះស្រាយគ្នាបាទហើយយើងមិនទាន់សន្និដ្ឋានភាគីរថយន្តដឹកដីនិងលុច CA300 ហ្នឹងតើភាគីទាំងពីរហ្នឹងខាងណាខុសខាងណាត្រូវបាទយើងរងចាំមកជំនាញនគរបាលចរាចរណ៍គាត់ធ្វើការវាស់វែងយើងដឹងលទ្ធផលហើយបាទរថយន្តប្រភេទដឹកដីខុសឬមួយក៏លុច CA300 ហ្នឹងជាអ្នកខុសឬមួយក៏យ៉ាងម៉េចយើងមិនទាន់ដឹងទេបាទជាព័ត៌មានបឋមដែលក្រុមការងារយើងធ្វើការផ្សាយផ្ទាល់បាទហើយជាពិសេសដែលបំផុតដែលខ្ញុំធ្វើការផ្សាយផ្ទាល់ករណីគ្រោះរាសនាចរគឺពិសេសគឺខ្ញុំផ្ដាំផ្ញើជាសារឲ្យប្រជាពលរដ្ឋក៏សូមមកចូលរួមមកគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជាពិសេសបើកបរឲ្យគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបើកវិសាស្រាសូមកុំបើកបរបាទហើយជាពិសេសដល់កន្លែងភ្លើងស្ទប់នឹងសូមឲ្យប្រជាពលរដ្ឋគោរពច្បាប់ផងបាទជាពិសេសណាសង្កេតឃើញពីពិសេសដោយភ្លើងក្រហមនឹងត្រូវឈប់ជួនណាគាត់អាចមកដែរបាទកន្លែងស្ទប់នឹងបាទភ្លើងក្រហមគាត់ត្រូវឈប់គាត់ក៏អាចមកដែរបាទអញ្ចឹងមានភ្លើងខៀវបានយើងអាចទៅបានប៉ុន្តែធ្វើការបើកបរនោះឃើញសង្កេតឃើញគឺថាភ្លើងក្រហមនោះក៏គាត់បញ្ជាមកដែរបាទអញ្ចឹងវាអាចធ្វើការប៉ះគ្នាដែរបាទប៉ះគ្នាដែរអញ្ចឹងបង្កឲ្យមានការគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងជាពិសេសហ្នឹងបើសិនជាបើកបរគ្រប់ច្បាប់ចរាចរណ៍ជាគោលខ្ញុំគិតថាមិនប្រហែលជាមិនអាចឲ្យគ្រោះថ្នាក់ចរាចរណ៍ទេបាទមិនងាយទេបាទមិនងាយប៉ុន្តែជាពិសេសដែលខ្ញុំធ្វើការផ្សាយផ្ទាល់ករណីគ្រោះចរាចរណ៍ម្ដងម្ដងគឺខ្ញុំផ្ញើជាសារបាទសារនោះគឺបើកបរសូមឲ្យចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទជាពិសេសគឺបើកបនត្រូវគ្រប់ច្បាប់ហ្មងបាទបាទមិនអាចអត់គ្រប់ច្បាប់បានទេបាទហើយបើកវិសាស្រាហ្នឹងសូមកុំបើកបបាទជាពិសេសដែលខ្ញុំធ្វើការផ្សាយផ្ទាល់អត់ដល់កសិករគ្រួសារអាសនាចរគឺខ្ញុំតែងតែផ្ញើផ្ញើជាសារឲ្យផ្សាយទៀតបាទសារឲ្យផ្សាយទៀតបាទបាទអញ្ចឹងសូមឲ្យជីវរដ្ឋគោរពបាទគោរពហើយសូមឲ្យជួយ share វីដេអូដែលខ្ញុំធ្វើការផ្សាយផ្ទាល់ម្នាក់មួយម្នាក់មួយបាទបើសិនជា share ម្នាក់មួយម្នាក់មួយហ្នឹងគឺអាចចែកចំណែកតតគ្នាបាទពីបញ្ហាគ្រប់ច្បាប់ចរាចរណ៍ប្រិមិត្តឃើញពីមួយថ្ងៃទៅមួយថ្ងៃនេះគឺករណីគ្រោះចរាចរណ៍គឺបុកបាទមានទាំងស្លាប់បាទហើយសូម្បីតែថ្ងៃអាសៀលដែលខ្ញុំការផ្សាយផ្ទាល់ស្ថិតនៅក្នុងខណ្ឌដង្កោដែរមួយករណីបាទនៅម្ដុំបាគូហ្នឹងគឺរថយន្តប្រភេទកឡុកស៊ីម៉ង់ហ្នឹងបានបុកគ្នាជាមួយនឹងម៉ូតូសង់បាទម៉ូតូសង់ហ្នឹងគឺនិស្សិតសាកលវិទ្យាល័យ
កសិកម្មកាដងគឺសំណាង1000ដងហើយគាត់បានលូតចេញតន់បាទកុំអីហ្នឹងបណ្ដាលឲ្យគាត់រងរបួសដែរបាទប៉ុន្តែគាត់លូតចេញចាញ់តន់បាទរថយន្តម៉ូតូរបស់គាត់នៅខាងក្រោមរថយន្តហើយប៉ុន្តែសំណាង1000ដងហើយមិនមានអ្នករងរបួសទេបាទប្រិមត្តបាទប្រិមត្តជួយ share វីដេអូនេះបន្តនេះដើម្បីចែករំលែកតគ្នាបាទរថយន្តនេះគឺរថយន្តបាទភេទដឹកដៃបាទធុនធំបាទឃើញប្រិមត្តបាទឃើញហើយបាទបាទហើយនៅតាមយើងសង្កេតឃើញហើយនៅតាមបណ្ដោយផ្លូវ217ស្ថិតនៅក្នុងខណ្ឌអង្កោនោះគឺប្រភេទរថយន្តធំធំនោះគឺបើកបរបាទបើកបរឃើញច្រើនបាទឃើញច្រើនរថយន្តប្រភេទកុងតឺន័ររថយន្តប្រភេទដឹកដីបាទក៏ឃើញប្រិមិត្តនេះបាទរថយន្តប្រភេទដឹកដីបាទធំធំដែរបាទធំធំដែរបាទអញ្ចឹងមកគិតថាវាអាចបង្កស្ទះចរាចរណ៍ដែរប្រភេទរថយន្តធំធំនោះប្រិមិត្តបាទបងប្អូនជួយ share វីដេអូនេះបន្តគ្នាបាទជួយ share បន្តគ្នាទៅដើម្បីចែករំលែកបាទហើយបើសិនជាជារដ្ឋធ្វើដំណើរតាមផ្លូវទី217ខណៈពេលនេះចរាចរណ៍កំពុងតែមានការកកស្ទះដែរបាទហើយយើងសង្កេតឃើញថាបងប្អូនសមាជិកក៏បានមកដល់កន្លែងកើតហេតុហ្នឹងកំពុងតែធ្វើការសម្រួលចរាចរណ៍បាទនៅកន្លែងកើតហេតុដែរប្រិមត្តបាទបាទឃើញប្រិមត្តនេះបាទផ្លូវទី217ស្ថិតនៅក្នុងអាខណ្ឌអង្កោរាជធានីភ្នំពេញបាទប្រិមត្តដល់ក្រុមការងារ Post New Media យើងក៏សូមបញ្ចប់ការ live ទៅប៉ុណ្្នឹងហើយសូមអរគុណសូមជម្រាបអរគុណបាទ